ឃើញទឹកភ្នែកម៉ែស្រក់កូនស្លុតចិន្តាពេលកូនធ្វើឲ្យម៉ែលំបាកចិត្តកូនតែងឃើញទឹកភ្នែកម៉ែស្រក់ជានិច្ចកូនមានអារម្មណ៍ថាកូនអាណិតម៉ែខ្លាំងណាស់កូនស្ដាយកំហុសដែលកូនធ្វើខុសចំពោះម៉ែកូនធ្វើឲ្យម៉ែយំធ្វើឲ្យម៉ែទទួលរងនៅទារុណកម្មផ្លូវចិត្តយ៉ាងក្រៃលែងយ៉ាងដុនដាបជាទីបំផុតពេលដែលកូនឃើញទឹកភ្នែករបស់ម៉ែស្រក់មកម្ដងម្ដងក្នុងចិត្តរបស់កូនគឺសែនតក់ស្លុតណាស់កូនអាណិតម៉ែព្រោះតែកូនទៅធ្វើឲ្យម៉ែយំព្រោះតែកូនធ្វើឲ្យម៉ែលំបាកចិត្តគ្រប់ពេលវេលាទាំងអស់ប្រសិនបើកូនមិនសែបគប់ជាមួយមិត្តភក្តិអាក្រក់កូនក៏មិនធ្លាក់ទៅក្នុងអបាយមុខលិចលង់នៅក្នុងគ្រឿងញៀនផ្សេងៗដែរហើយក៏មិនចាំបាច់ឲ្យម៉ែកើតទុក្ខលំបាកចិត្តរហូតមកដល់សព្វថ្ងៃនេះដែរតែទោះបីជាកូនធ្វើខុសចំពោះម៉ែដល់ថ្នាក់នេះក៏ដោយក៏ម៉ែនៅតែមិនប្រកាន់ខឹងជាមួយនឹងកូនម៉ែនៅតែអធ្យាស្រ័យចំពោះកូនរាល់កំហុសគ្រប់យ៉ាងទាំងអស់ម៉ែនៅតែមានចិត្តស្មោះត្រង់នឹកអាណិតស្រឡាញ់កូនជានិច្ចហេតុអ្វីក៏ម៉ែល្អនឹងកូនម្ល៉េះហើយហេតុអ្វីបានជាមុនកូនគ្មានចិត្តនឹកអាណិតម៉ែដោយដែលម៉ែអាណិតកូនអញ្ចឹងឲ្យកូនសូមទោសផងណាម៉ែសូមម៉ែឈប់លំបាកចិត្តទៀតទៅព្រោះចាប់ពីថ្ងៃនេះទៅកូននឹងកែខ្លួនឲ្យបានល្អឈប់បង្កឲ្យម៉ែមានបញ្ហានៅក្នុងចិត្តទៀតហើយណាម៉ែណាទឹកភ្នែកម៉ែស្រក់កូនតក់ស្លុតណាស់ព្រោះកូនក្រឡះខ្វះក្តីមេត្តាធ្វើឲ្យម៉ែយំរលំអាត្មាទួញសោយសោកាចិន្តាស្ទើរបែកម៉ែអើយពីមុនកូនខុសធ្ងន់ណាស់ធ្វើបាបចិត្តព្រះម្ចាស់ថ្លៃយំយែកពេលឃើញម៉ែយំកូននឹកសង្វេគថ្ងៃនេះថ្ងៃស្អែកកូនកែខ្លួនហើយសន្តានចិត្តម៉ែល្អក្រៃកន្លងទោះកូនខុសឆ្គងយ៉ាងណាក៏ដោយម៉ែនៅសន្តោសអនុគ្រោះត្រានត្រើយមិនខឹងកូនឡើយនេះហើយចិត្តម៉ែម៉ែមានតែអរីករាយសប្បាយពេលឃើញកូនម្ដាយខុសហើយចេះកែហើយចេះអាណិតដល់ដួងចិត្តម៉ែនិងចេះកែប្រែមើលថែម៉ែថ្លៃម៉ែអើយអើយម៉ែល្អនឹងកូនម្ល៉េះទោះទ្រូងស្ទើរប្រេះស្ទើរឆេះហរតីម៉ែនៅអាណិតដោយចិត្តភក្តីឲ្យនៅអភ័យដល់កូនគ្រប់គ្នា។